ជាទីមេត្រីព្រះឧទ័យរាជាអង្គតនសោយរាជនៅចន្លោះឆ្នាំ1758ដល់ឆ្នាំ1775នៅក្នុងរាជរបស់ព្រះអង្គសង្គ្រាមដណ្ដើមអំណាចរវាងខ្មែរនិងខ្មែរបានធ្វើឲ្យរាជខ្មែររងទុក្ខវេទនានិងថយចុះចំនួនពលរដ្ឋយ៉ាងច្រើនខាងព្រះអង្គជាស្ដេចសោយរាជមានជួនជាបង្អែកឯខាងគូសត្រូវរបស់ព្រះអង្គគឺអង្គណន់ព្រះរៀមមានសៀមជាបង្អែកក៏ប៉ុន្តែដោយព្រះទ័យចង់បញ្ចប់សោកនាដកម្មរបស់ប្រជាពលរដ្ឋខ្មែរក្នុងពេលនោះព្រះអង្គសម្រេចព្រះទ័យក៏ឈប់ពង្យួនហើយសុខចិត្តដាក់រាជរួចយាងទូបដិបកព្រះអង្គមកសោយរាជជំនួសវិញបើជាបន្តទៅទៀតនេះសូមអញ្ជើញលោកនាងស្ដាប់ការរៀបរាប់របស់លោកជួនសិនបុតដូចតទៅពីច្បាំងឈ្មោះព្រះញាតិវងរបស់ខ្លួនហើយព្រះអង្គតនក៏បានឡើងសោយរាជបន្តពីព្រះអង្គទងជាព្រះអយ្យកោជីតានៅព្រះរាជវាំងឧដុង្គមានជ័យនៅឆ្នាំខាលគ្រិស្តសករាជ1758ដោយមានព្រះនាមក្នុងរាជថាព្រះបាទសម្ដេចព្រះរាជអង្ការព្រះនរាយណ៍រាជាធិរាជរាមាធិបតីព្រះស្រីសុរិយោពណ៌បរមសូរិន្ទ្រាមហាចក្រពតរាជនៅដើមរាជរបស់ព្រះអង្គព្រះអតីរាជាអង្គតន់នេះទ្រង់ចាត់ឲ្យដង្ហែព្រះសពព្រះអយ្យកោគឺព្រះអង្គទងដែលសុគតនៅខេត្តពោធិ៍សាត់មកឧដុង្គមានជ័យហើយព្រះរាជាប្រទេសឡាវក៏បានចាត់ឲ្យដង្ហែព្រះសពព្រះមហាក្សត្រីដែលជាព្រះមាតារបស់ព្រះអង្គដែលបានទៅគង់ហើយសោយទីវង្គតនៅប្រទេសលាវនោះមកប្រទេសកម្ពុជាវិញដែរព្រះអង្គទ្រង់ប្រារព្ធធ្វើពិធីបុណ្យសុន្ទទានក្សត្រទាំងពីរអង្គតាមរាជប្រវេណីហើយទ្រង់ដង្ហែយកព្រះអតិធិទៅបញ្ចុះនៅចេតិយទន្ទឹមលើភ្នំព្រះរាជក្រពដល់ឆ្នាំមុមែព្រះអង្គទ្រង់សពព្រះទ័យដាក់រាជមរិយៈហើយទ្រង់ចូលសាងភ្នោះក្នុងសំណាក់ព្រះសគន្ធាធិបតីព្រះមានពំអស់រយៈពេល3ខែស្ដេចគង់ចាំព្រះវស្សានៅព្រះអារាមកោះចិនក្រោយមកទ្រង់តែងតាំងព្រះម៉ែនាងមីលាបុប្ផាវតីជាអគ្គមហេសីស្ដំព្រះនាមជាព្រះភ័ក្ត្រវតីព្រះឯកក្សត្រីស្ដេចតាំងព្រះអង្គឯកក្សត្រីរាជបុត្រព្រះអង្គឌួងដែលសោយទីលោកគុតទៅជាមហេសីឆ្វេងព្រះនាមព្រះភ័ក្ត្រវតីព្រះស្រីសុជាតាហើយទ្រង់តែងតាំងព្រះអង្គធំកូនព្រះអង្គឌួងជាអតីតសត្រូវរបស់ព្រះអង្គប៉ុន្តែមានប្រតិស្មោះត្រង់នឹងព្រះអង្គជាមហាឧបរាជនៅឆ្នាំ1767ប្រទេសភូមាបានលើកទ័ពមកវាយកបានរាជធានីអយុធ្យារបស់ប្រទេសសៀមហើយចាត់ទាំងព្រះមហាក្សត្រសៀមយកទៅជាមួយផងព្រះរាជបុត្រស្ដេចសៀមព្រះនាមជលជាស៊ីសាំងលើកទ័ពតតាំងច្បាំងនឹងភូមាតែចាញ់ភូមាទៀតហើយភៀសមកជ្រកកោននៅក្នុងប្រទេសកម្ពុជាដែលក្រោយមកព្រះអង្គទ្រង់សុគតនៅស្រុកខ្មែរនេះទៅឆ្លៀតពេលនោះកូនកាត់ចិនថៃម្នាក់ឈ្មោះពញាតាបានលើកទ័ពដេញពួកភូមាឲ្យចេញផុតពីប្រទេសសៀមបានហើយឡើងសោយរាជព្រះនាមចៅតាក់ស៊ីនរួចបដូរទីក្រុងពីអយុធ្យាមកបាងកកគឺបាងកកសព្វថ្ងៃដាក់ឈ្មោះថាក្រុងធនបុរីឯកសារមហាបុរសខ្មែររៀបរាប់ថានៅឆ្នាំ1768ក្រោយពីបានឡើងសោយរាជព្រះចៅតាក់ស៊ីនប្រទេសសៀមក៏បានចាត់រាជទូតឲ្យនាំសារមកពង្រឹងចំណងស្ពានមានមេត្រីរវាងខ្មែរនិងសៀមក៏ប៉ុន្តែត្រូវបានព្រះឧទ័យរាជាអង្គតនព្រះមហាក្សត្រខ្មែរបដិសេធដោយទ្រង់យល់ថាព្រះចៅតាក់ស៊ីនមិនមែនជាអម្បូរស្ដេចផែនដីនោះទេព្រះចៅតាក់ស៊ីនស្ដេចសៀមទ្រង់ពិរោធណាស់ក៏បញ្ជាឲ្យលើកទ័ពចូលមកលុកលុយប្រទេសខ្មែរក៏ប៉ុន្តែជាដំបូងទ័ពសៀមត្រូវបរាជ័យដកថយទៅវិញដល់ឆ្នាំ1771សៀមលើកទ័ពជាទ្រង់ទ្រាយធំមកម្ដងទៀតដោយចែកជាពីរផ្លូវគឺទ័ពជើងគោក 10,000 នាក់ដែលយាងទាំងព្រះនួនព្រះរៀម
បុត្រព្រះអង្គស្ងួនដែលបានព្រះទៅពឹងសៀមហើយសៀមសន្យាថានឹងវាយដណ្ដើមរាជស្វាយទៅជាមួយផងនឹងទ័ពជើងទឹក 15,000 នាក់ដឹកនាំបញ្ជាដោយព្រះចៅកសិណផ្ទាល់ចំណែកខាងព្រះអតីរាជាអង្គតន់ព្រះរាជាខ្មែរវិញកាលបើជ្រាបថាទ័ពសៀមជិតចូលមកដល់ក្រុងអដុងហើយព្រះអង្គក៏ភៀសព្រះអង្គទៅខាងក្រោមដើម្បីសុំកម្លាំងទ័ពយួនឲ្យមកជួយព្រះចៅក្រុងអណាមក៏យល់ព្រមហើយបានបញ្ជូនទ័ពរាប់ម៉ឺននាក់ឲ្យមករួមសន្ធប់ជាមួយទ័ពខ្មែរច្បាំងជាមួយនឹងទ័ពសៀមដែលជួយខាងអង្គនុនព្រះរាមក្នុងសង្គ្រាមដណ្ដើមអំណាចរវាងខ្មែរនិងខ្មែរគឺរវាងព្រះអតីរាជាអង្គតន់និងអង្គនុនព្រះរាមដែលម្ខាងមានយួនជាបង្អែកនិងម្ខាងទៀតមានសៀមជាបង្អែកនេះបានធ្វើឲ្យរាជខ្មែររងទុក្ខវេទនាវិនិច្ឆ័យហើយខ្លោចផ្សារលោះចំនួនចុះថយយ៉ាងច្រើនជាទីបំផុតណាស់ស្លាប់ដោយមុខអាវុធណាស់ស្លាប់ដោយគ្រោះទុរ្ភិក្សណាស់ស្លាប់ដោយជំងឺដំកាត់ដកាយសាហាវមានអាសន្នរោគអត់ធំគ្រុនចាញ់លាក់នឹងលាក់ឯកសារភាគច្រើនបានរៀបរាប់ថាប្រទេសខ្មែរសម័យនោះមានសភាពស្ងាត់ជ្រងំនៅតាមស្រុកខ្លះមានតែមនុស្សចាស់ជរានិងកុមារតូចៗតែប៉ុណ្ណោះសៀមបានចាប់កេណ្ឌប្រជារាស្ត្រខ្មែរច្រើនម៉ឺនគ្រួសារបង្ខំយកទៅស្រុកគេហើយប្លន់រឹបអូសយកទាំងសម្បត្តិដ៏មានតម្លៃផ្សេងៗផងចំណែកខាងយួនវិញឆ្លៀតឱកាសនេះក៏ជំរុលបញ្ជូនជនជាតិយួនឲ្យមកចូលតាំងលំនៅនៅក្នុងទឹកដីខ្មែរត្រង់ស្រុកឃ្លាំងព្រះត្រពាំងត្រាវិញហើយរំលោភចូលមកដល់ផ្សារដែកសាដិចកោះតែងគូឡាវយ៉ាងនិងខេត្តមាត់ជ្រូកជើដុកកាន់តែច្រើនថែមទៀតផងព្រះអតីរាជាអង្គតន់ជាស្ដេចសោយរាជ្យកាលបើឃើញទុក្ខវេទនារបស់រាជដូច្នោះព្រះអង្គក៏ទ្រង់កើតក្តីសង្វេគហើយទ្រង់ព្រមចងស្ពានមេត្រីជាមួយសៀមវិញដើម្បីបញ្ចប់ទុក្ខសោកនេះដោយបានបញ្ជូនព្រះញាតិម្នាក់ឈ្មោះកែវឌួងឲ្យនាំរាជសារទៅធ្វើការចងស្ពានមេត្រីនេះដំបូងស្ដេចសៀមមិនយល់ព្រមព្រោះមិនជឿហើយចាប់កែវឌួងឃុំទុកក៏ប៉ុន្តែដល់ព្រះអង្គតន់ព្រមបញ្ជូនបុត្រភរិយាកែវឌួងឲ្យទៅស្ដេចសៀមទើបប្រជាកសិញជឿហើយយល់ព្រមទទួលសួយសាររបស់ខ្មែរនិងបញ្ជូនសួយសាររបស់សៀមមកថ្វាយព្រះរាជាខ្មែរវិញម្យ៉ាងទៀតដោយពេលនោះទ័ពភូមាបានលើកទ័ពមកវាយសៀមម្ដងទៀតផងព្រះចៅតាក់សៀមក៏បញ្ជាឲ្យដកទ័ពសៀមទៅប្រទេសសៀមវិញទុកតែទាហានមួយចំនួនឲ្យនៅរក្សាអង្គនុនព្រះរាមនៅឧដុង្គតែប៉ុណ្ណោះហើយព្រះអង្គនុនព្រះរាមក្រោយពីពួកសៀមជាបងឯករបស់ខ្លួនដកថយទៅហើយទ្រង់មិនហ៊ានគង់នៅឧដុង្គទេម្យ៉ាងដោយចង់បានរាជសម្បត្តិព្រះអង្គទ្រង់កេណ្ឌទ័ពសង្កត់យកខេត្តភៀកខាងត្បូងបានយ៉ាងច្រើនចំណែកព្រះអង្គតន់ស្ដេចផែនដីវិញនៅឆ្នាំ1774ព្រះអង្គទ្រង់គង់នៅវាំងភៈកោះចិនទ្រង់ជាហេតុផលដូច្នេះព្រះអង្គក៏បញ្ជាឲ្យអង្គយួនវិលត្រឡប់ទៅស្រុកយួនវិញហើយដើម្បីបញ្ចប់សោកនាដកម្មរបស់ប្រជារាស្ត្រខ្មែរនៅពេលនោះនៅឆ្នាំ1775ព្រះអង្គទ្រង់យាងមកគង់នៅរាជធានីឧដុង្គវិញហើយចាត់អស់សេនាបតីនិងរាជាគណៈសង្ឃឲ្យទៅយាងព្រះអង្គនុនព្រះរាមដែលជាគូបដិបក្សឲ្យមកសោយរាជ្យជំនួសព្រះអង្គដែលទ្រង់ព្រមដាក់រាជហើយទ្រង់យកនីតិជាព្រះអុពយរាជវិញខ្ញុំជឿនច័ន្ទមុតវិទ្យុអេស៊ីសេរី Washington